tiền từ tiền ta tài tam bay nhà nằm mình ba mò âm pi pê phê xê hai bóng ăn cho mò bò chia tè tên này nhỏ lộ của ta tua nâu tiền ta bộ của chưa nâu cảm năng khoa này cảm hai bò chia anh chắc lê cả đất này nhỏ lộ của ta
តហេមេតរណាំងអញ្ញាំវាទោដតេជាទេបានទេរលឹងនៃខ្ញុំព្រះករណាមិនមានឡើយសាងផលឯសរណាំងវរាំងមានតែព្រះសង្ឃជាម្ចាស់ជាទេបានទេរលឹងដល់ប្រសាទរបស់ខ្ញុំព្រះករណាឯតេនាសាចាវាមេជាយាមែងកលាំងសោមសេរីសួស្តីជាយាមងគលចលមានដល់ខ្ញុំព្រះករណាដោយកិរិយាពលនៅមានបាច់ចិត្តនេះអនតមានទេនវានទេអានសាងខាយចតវេផលតមាខ្ញុំព្រះករណាសោមថ្វាយបង្គំនៅព្រះសង្ឃដល់ប្រសាមានពីប្រកែកើសម្មាទេសំណាងអរិយសង្ឃដោយអវយវៈដ៏អន់ដំទេប្រសាងទេយោអនិតោទុសោតោឯណាដែលខ្ញុំព្រះករណាធ្វើឲ្យយ៉ាងខ្លាំងហើយនាំព្រះសង្ឃជាម្ចាស់សែនផងបាទអើយគ្រីមយ៉ាងនេះចាប់ដៃទៅទៀតបើថាអស់ក្នុងទៀតអត់មានលទ្ធភាពទេតានេះជាផ្លូវនៃសេចក្តីបរិសុទ្ធសាតេធម្មេអនត្តាតេយតេបញ្ញាយបសតេអតហន្តបន្តតេតុខេអេសមេកោវិសុទ្ធិយាបងអាញោមតបិហើយបកលយកឃើញដោយប្រាជ្ញាថាធម៌ទាំងពួងមិនបានជារបស់ខ្លួនដូច្នោះក្នុងការនោះប្រមែងនយណៃក្នុងសេចក្តីទុក្ខនេះជាផ្លូវនៃសេចក្តីសុខសុំសុំថតមួយទាំងនេះសពសាធុការក្រាក្លាក្នុងការបោសសាអ្នករលឹកគុណរបស់ព្រះរតនត្រ័យដែលជារតនៈដ៏ឧត្តមដំប្រសាទគង់គួររតនៈឯណាឲ្យស្មើនឹងប្រព
ុតព្រះពរព្រះតោមិនមានឡើយចង់ដោយព្រះសមាសង្ឃព្រះអង្គសំដែងនៅក្នុងរតនៈថាយ៉ាងតែចេះវត្តាឥខវេហុរានីតាកេតុវេយ៉ាងរតនាបល័យតាំងក៏ថាមួយក្នុងលោកនេះនៅក្នុងដងអាចិត្តនេះរតនៈអពុទ្ធអង្គតាមឯក្នុងខាងលោកឯងព្រះបរមពរពិព្រឹកអនុមោទនា
មោទនាបងThank you.
សូមតាំងចិត្តត្រេកអររីរីជ្រះថ្លាក្នុងការដង្ហែទទួលបដិសន្ធារៈព្រះព្រហ្មធាតុព្រះស្រីមហាពុទ្ធក៏ដូចជាព្រះថេរៈដែលនិមន្តមកពីប្រទេសស្រីលង្កាភូមិមកចូលរួមក្នុងអ្នកទីវិសាខបុរាណក៏ដូចជារតនាព្រះស្រីមហាពុទ្ធមកកាន់វត្តត្រតវ័នពលតឹងគ្រប់គ្នាសូមអនុមោទនាចូលតាមទៅឃើញមែនគាត់ធៀបអលោកទទួលធៀបពេញឡងប៉ុណ្ណោះក្នុងនោះມັນមានឡើយ
តតរសាយនឹងតនីកិច្ចទទួលបដិសន្ធារៈព្រះស្រីមហាពុទ្ធព្រះបរមធាតុក៏ដូចជាព្រះថេរៈនិមន្តមកពីប្រទេសហ្វ្រាំងឡៃត្រៃលង្កានិងប្រទេសភូមាសូមអនុមោទនីសក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះតម្រៀនព្រះភិយអង្គនោព្រះអង្គជាព្រះអរហន្តត្រាដឹងនៃញាយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយរីករាយត្រេកអរព្រះថ្លាក្នុងការដង្ហែនៅព្រះទូទិព្រះគ្រប់ព្រះអង្គគ្រប់គ្នាអរគុណទៅបាទញោមញោមមើលឲ្យត្រង់ជួរហើយទៅតែស្ទះអស់ទីណាបាទទៅតែស្ដោបខ្ញុំញោមនឹងព្រះខ្ញុំនឹងសូមគោរពព្រះបាទហើយក៏ខោសុខសុខខ្លួនឯងជាការជាជាការជានោះបាទញោមញោមជួយជួយទួកំណាព្រះឯងទៅទួមកតាមណាបាទអនុមោទនីអនុមោទនីជ្រះថ្លាក្នុងការដង្ហែព្រះស្រីមហាពោក៏ដូចជាទទួលព្រះមហាពោព្រះថេរៈព្រះថេរៈអរតនីមកពីប្រទេសភូមានិងប្រទេសស្រីលង្កាមកចូលរួមក្នុងកម្មវិធីវិសាខបូជានៅថ្ងៃនេះក៏ដូចជាថ្ងៃស្អែកសូមអនុមោទនីThank you.
ធានីអាមោទនីយោមចូលជួកាករណៃយោអន្តតរាំងបញ្ញាខេតាំងលោកាលឿនម៉ែស្រោតម៉ែយ៉ាប់អល់ញោមចូលជួបាទ ទៅដល់គ្នាដល់ទីដីព្រះបាទទាំងអស់គ្នាបងវត្តវិហារទៅវិហារលោកវត្តចូលធម៌
ឆ្នាអង្គគុណពូលោកចាស់បាទជាតិយមជាពុទ្ធបរិស័ទទាំងអស់គ្នាបាទណាដោយដំណើរព្រះបរមធាតុនិងព្រះបរមសារីពោធិព្រឹក្សរបស់គណៈប្រតិភូប្រសាងដែលនិយាយបានទៅនោះមួយថ្ងៃជាដើមបានកំពុងតែអរតនីយាងមកតាមហើយចិត្តរកមានចំណាមនេះដូចតែជាយកជាពុទ្ធបរិស័ទតែតាមជឿតែថាជឿមកបាទជារបស់ពុទ្ធជឿហាទៅទៅឲ្យលោកចូលមកក្រៅក្នុងdown please okay.
ិយាទេទាំងចាតបរិបុរិសាយុគិអលិអាតបរិសាបកលិយាឯសពេកវេតោសាវតាសង្ឃោបាវណៃយោទាំងខេណៃយោអញ្ចលិតរណៃយោអនោតរង្គញ្ញាទេតោទេតាសុបតិបាលាធម្មចក្រឲ្យប្រព្រឹត្តទៅសូមអនុមោទនាពុទ្ធំសរណង្គាឆាមិធម្មំសរណង្គាឆាមិសង្ឃំសរណង្គាឆាមិទុតិយំបេពុទ្ធំដាក់អត់ឲ្យឡើងហ្មងដាក់
ាចាញ់ចាឆ្ងាយក្តីអន្តរាយកំបីមានតើកំបាអាវាបញ្ញាលាជាប្រព្រះសម្មាសម្ពុទ្ធអង្គអណាទ្រង់គង់ចម្រើននៅព្រះអណាបាណសតិកម្មានៅតាមក្រោមពីបងបងហើយកាប់មួយទ្រង់ទុំជួយនៅមោទនីថាទុកតាមទុកតាមខ្ញុំថាត្រង់ជួយយ៉ាងស្អាតដែរឡឹងមកអត់ទេម្ដងហ្នឹងដូចញាតិញោមដើរបានល្អជ្រះថ្លាដើរត្រង់ទូយើងស្គាបានត្រង់មិនខ្ញុំខ្លាចណាណាមោទនីបាទសុំផ្លូវមួយញោមចូលជួញោមដើរត្រង់ជួយើងស្អាតណាញោមណាឡឹងមើលទៅឃើញអើកន្លែងនេះជាទៀតអស់សំឡោះនេះមួយជាផនតោទៅកាន់សង្សារវត្តមានជាតិដ៏ច្រើនសក្តីកើតជាទុករឿយរឿយណែជាផ្ទះឯងធ្វើនៅតែអត្តភាពថាថាគាត់បានឃើញហើយអ្នកនឹងធ្វើផ្ទះរបស់តថាគាត់មិនបានឡើយឆ្នាំជំនីគឺកិលេសរបស់អ្នកទាំងអស់តថាគាត់កែបំបាក់អស់ហើយដំបូងផ្ទះគឺអវិជ្ជាតថាគាត់បានចាត់ចោលហើយចិត្តរបស់តថាគាត់ដល់នៅព្រះនិព្វានដែលប្រាជ្ញាសង្ខារហើយតថាគាត់បានដល់នៅខោជាគ្រឿងផ្សៃតណ្ហាហើយសូមអរនមោទនីលាភិលាភេនសច្ចន្តេសម្មានិរវិមានណេបាទហើយតិថាបុធាតស្មាទេនវិរោយាព្រះពុទ្ធទាំងឡាយមានចិត្តស្មាតតានៃមិនចង់បញ្ជាក់ក្នុងលៀបនឹងអានេះសំខាន់រកតាមក្នុងការលរាយហើយនោះបុគ្គលក៏បីឲ្យចង់ចង់នឹងព្រះពុទ្ធទាំងឡាយរំលាយចូលនៃមហាតតិប្រសអង្គតាទីខុសកម្មគ្រប់ព្រះអង្គគ្រប់គ្នាដោយទីដៃជាអាចារ្យណាស់ណាយោយីយោយោយីបាក់ហោទេវីមនុស្សាចាមេអង្គរនៃនៃអាចារ្យអាយងអាតាំងធម្មណាតោតាកលមមតមានអាសេវនាចាពីលៀននាងបណ្ឌិតានាងចាសេវនាពជាចាតចនិយាននាងកលមមតមានបដិរោបតេសាវីអាចាចាអាចាសកលៀនគប់Hey!
ចាំអើតាមមែនកលមតាមអើតាទុតាលើកាត់វាតាសាបែសមតារាចិត្តាតាបែតាសោតថាតាមបាទតែសូមសំការទុកាជ្រះខ្លាក្នុងការខ្វាត់ជើងទៅមង្គលសោតតែព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសតែដល់ដល់វត្តជាសម្ពុទ្ធហើយដែលគ្រប់ទាំងដល់ជ្រះខ្លាគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់ពលិយសូមអនុមោទនីកិរិយាបូជាចំពោះមង្គលគឺព្រះសម្មាសម្ពុទ្ធព្រះបច្ចេកពុទ្ធនិងអតសាវៈមហាសាវៈព្រះភិក្ខុតគ្រប់គ្រប់ព្រះអង្គយមង្គលដល់អន្តរសូមអនុមោទនីក្នុងដែលនៅនេះព្រះបរមេសរិមហាពោធិព្រឹទ្ធក៏បាននិមន្តតាញាមតលខាងមុខនៃព្រះត្រៃរតនកេដីហើយចូលប្រតង់គ្រប់គ្រប់ព្រះអង្គទាំងអស់ខ្ញុំទាំងអស់ជាតាមកំពុងតែដើម្បីធ្វើនៅក្តីសង្ខារៈចំពោះព្រះសរិមហាពោធិព្រឹទ្ធក៏តាំងចិត្តដោយចិត្តគោរពនិងដោយចិត្តជ្រះថ្លាគឺនឹករលឹកទុនរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ព្រះរៀបថាអរហន្ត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 ព្រោះព្រះអង្គឆាយចាចិលេសព្រោះព្រះអង្គមិនមានចិលេសព្រះអង្គនិមន្តទៅកាន់សភាពលនៅអមតៈមហាទពានដោយល្អដូច្នេះយើងគួរតែត្រៃតជ្រះថ្លារីករាយរឿយរឿយការដែលយើងត្រៃតរីករាយនៅក្នុងគុណរបស់ព្រះរតនត្រៃរមែងក៏មកនៅទីដីសុខអស្ចារ្យចិត្តរហូតដល់ឲ្យយើងគ្រប់ព្រះអង្គគ្រប់គ្នាបានដល់នៅអមតៈមហាទពានគ្រប់គ្រប់ព្រះអង្គសូមអនុមោទនីសូមអនុមោទនីសពតាទុកាត្រេកអរព្រះឡាក្នុងការដង្ហែនៅព្រះបរមភិទ្ធនិងព្រះបរមសរីពោធិព្រឹទ្ធដោយទឹកចិត្តទឹកបតីរីករាយត្រេកអរព្រះឡាគ្រប់ព្រះអរគ្រប់គ្រងអនុមោទនីបំដំអរនៃតាយាសន្តោយអរតនីហោតបដោអន្តងវត្តក្រុនវត្តបុត្រសិនហើយសម្រាប់ឱកាសសម្រាប់ពេលវេលាសន្តោយអកាសធានានៅក្នុងវរឱកាសថ្ងៃនេះតំណោយផលល្អបបានលៀនហើយសាជាសម្រាប់ញាតិញោមសន្តោយបកណាពុទ្ធៈគ្រប់ព្រះអង្គបានធ្វើដំណើរនិមន្តមកក៏សាជាជប់ល្អជាតិចិត្តតាំងបណ្ដៃដល់ល្អរីករាយជ្រះថ្លាញាតិញោមជាពុទ្ធបរិស័ទគ្រប់គ្នាក៏តាំងចិត្តបង្អោនៅទីនេះត្រេកអរជ្រះថ្លានៅមហាករណានិគុណរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គជាមង្គលឯងក្នុងនោមមង្គលឯងកាន់តែកាន់ឡើងកាន់ឡើងដើម្បីជាប្រយោជន៍ដល់ជនច្រើនដើម្បីជាសេចក្តីសុខដល់ទេវតានិងមនុស្សទាំងឡាយប្រមាថមិនបានព្រោះហេតុដូចនេះហើយក៏រីករាយត្រេកអរជ្រះថ្លាដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃទីពឹងស្មើដល់ជីវិតសង្ឃសង្ការអនុវត្តនេះឥឡូវក្បួនរបស់យើងក៏បានមកដល់ខាងពុកទិសខាងកើតនៃព្រះត្រៃរតនជាតិហើយញាតិញោមមានការបំរងគ្រឿងក្រអងផ្សេងៗសម្រាប់ប
ាចបោជាបាទណាក៏អាចបោជាបានដែរត្រៀមហើយទៅព្រមពួននឹងត្រូវដល់ខែទីខាងកើតដើម្បីបងអរតនីបដិស្ថាននៅត្រង់ទីកន្លែងរបស់បងនៅខាងមុខព្រះត្រៃរតនៈចេតីដែលមានបន្តងដែលជាប្រតិភូដែលមានបថេរៈដែលមានព្រះបន្តាក្រាដែលជាកន្ត្រូនៅសុភិសត្រៃនៃតានៃដែលបានមួយមកអភិសត្រៃដំណាដែលបានអរតនីអរគុណដល់ការដឹកនាំរបស់អាចារ្យយុទ្ធសមាក៏ដូចជាមានប្រសិទ្ធភាពដែលជាប្រកបប្រាណហេរៈសពតៈអញ្ចនាឡាការៈដែលជាអ្នកត្រួតត្រងនៅព្រះត្រៃបិដកអង្គទី17ដែលព្រះមហាសពតៈហេរៈសពតៈមានសេថាឡាការៈដែលជាអ្នកត្រួតត្រងនៅព្រះត្រៃបិដកអង្គទី18ដែលព្រះមហាសពតៈហេរៈរិយាចេតនៈមេតាបាទយើងប្រកបព្រះមហាសេរៈក៏មានប្រវត្តិមានក្នុងការនិពន្ធរបស់ទុកជាអធិបតីក្នុងរយៈឱកាសនេះក៏ដូចជាប្រកាសសម្ដែងនៅប្រធមទេសនាប្រកបព្រះសពរិទ្ធសម្ដែងតាមព្រឹកព្រៀងជំនឿត្រៃអពុទ្ធិចម្រើនចិត្តដែលយើងខ្ញុំព្រះអង្គទាំងឡាយគ្រប់គ្នាអរគុណទីអរគុណទីវេជ្ជពុទ្ធិអតីតចេជ្ជពុទ្ធិអនាគតបច្ចុប្បន្នយតិពុទ្ធិអានវត្តិវិសាមេតិតិតេតោចេតវិយអរណាខ្ញុំអញ្ញុំក្រុមហើយ